សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីនេះគឺជាការរៀបរាប់របស់សាកសីនិងជនរងគ្រោះនៅក្នុងហេតុការណ៍រលំបាក់អគារកម្ពស់7ជាន់នៅក្រុងព្រះសីហនុចាំមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃនៅមុននេះបន្តិចនេះថ្ងៃទី22ខែមិថុនាឆ្នាំ2019លោកហៃប៊ុនលេងបានធ្វើសេចក្តីរាយការណ៍បន្ថែមទៀតហើយទាក់ទងនឹងករណីបាក់រលំអគារកំពុងសាងសង់កម្ពស់7ជាន់នៅក្នុងក្រុងព្រះសីហនុលោកបានប្រាប់ឲ្យដឹងថាក្រុងព្រះសីហនុដំណឹងបន្ថែមពាក់ព័ន្ធនឹងករណីរលំបាក់សំណង់អគារកំពុងសាងសង់កម្ពស់7ជាន់ស្ត្រីជាជនជាតិចិនមួយរូបដែលសមត្ថកិច្ចអះអាងថាជាអ្នកទទួលខុសត្រូវសំណង់អគារដែលរលំបាក់នេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួននាំយកទៅសាកសួរហើយនាព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះស្របពេលដែលប្រតិបត្តិការសង្គ្រោះកំពុងធ្វើបន្តតាមរយៈកម្លាំងសរុបច្រើនរាប់រយនាក់អភិបាលខេត្តព្រះសីហនុដែលដឹកនាំដោយផ្ទាល់ក្នុងប្រតិបត្តិការនេះបានមានប្រសាសន៍ថាគិតត្រឹមម៉ោង10កន្លះព្រឹកថ្ងៃដដែលនេះមានជនរងគ្រោះ3នាក់បានស្លាប់និង18នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលនិងចំនួនចាស់និងមានជនរងគ្រោះអាចនឹងកើនឡើងបន្ថែមទៀតក្រោយពេលដែលកាយគំនោបាក់បែកនេះចេញរួចសូមបញ្ជាក់ថាអគារកំពុងសង់ថ្មីប្រភេទជាស្ថាគារមួយកន្លែងនៅជិតកន្លែងលាងរថយន្តអរុនរះក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុបានបាក់រលំកាលពីវេលាម៉ោង 7:05 ព្រឹកនៅថ្ងៃទី22ខែមិថុនាឆ្នាំ2019នេះដែលជាមហន្តរាយលើកដំបូងសម្រាប់វិស័យសំណង់នៅខេត្តព្រះសីហនុហើយបតាមន្ត្រីជំនាញនានាថ្លែងថាការបាក់រលំនេះកាត់ឡើងដោយសារតែបញ្ហាបច្ចេកទេសសំណង់ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងសូមអរគុណសូមគោរពលា